ថ្ងៃនេះចេញវីដេអូនេះមកគឺថាអរគុណធំៗតដល់បងប្អូនហ្វេនហ្វេនដែលការពារពីវីដេអូមុនៗណាគឺគាត់បានខមមិនមកខ្ញុំពួកឯងកាលនោះខ្ញុំធ្វើប្រក្រងគឺអត់កောက်ទេបងប្អូនប៉ុន្តែបានពួកគាត់ជួយខមមិនប្រាប់ខ្ញុំដូច្នេះហើយគឺខ្ញុំធ្វើតាមពួកគាត់ប្រាប់ចឹងទៅឃើញតែបានលទ្ធផលល្អមកមែនតេនជាមួយនឹងម្សៅប្រក្រងត្នោតហ្នឹងចាគឺខ្ញុំមានក 𝐞 ចាប់មួយទៀតអញ្ចឹងណាអញ្ចឹងម្សៅប្រក្រងហ្នឹងគឺយើងហាយមកគឺមានស្បាយហើយនឹងមានម្សៅប្រក្រងមកក 𝐞 ចាប់ទូចនៅក្នុង ចាក់ដាក់ចានទាំងអស់នឹងតែម្ដងទៅចាំមកកោចនោះគឺខ្ញុំលីជាមួយនឹងទឹក1លីត្របងប្អូនទឹកនោះគឺជាទឹកដែលយើងដាំឆ្អិនហើយចាំយើងដាំឆ្អិនហើយយើងຕົពឲ្យទៅជាច់ហិមិនមែនជាទឹកក្តៅទេនៅពេលដែលទឹកនោះទៅជាច់ហើយគឺយើងយកមកលីជាមួយនឹងប្រក្រងបែបនេះចាំយើងចាក់វាតិចតិចសិនណាបងប្អូនកុំតាន់អាចចាក់ទឹកម្ដងទាំងអស់ពួកឯងយើងចាក់បន្តិចសិនទៅហើយយើងកោវែកចូលជាតិគ្នាមួយទឹកមួយប្រក្រងនឹងឲ្យខ្ល้ายចិលបាយទៅមួយសិន ចាំបន្ទាប់ពីคลายជាលបាយទៅមួយហើយគឺយើងចាក់ទឹកទាំងអស់នឹងចូលតាមម្ដងទៅបន្ទាប់មកគឺយើងបន្តគោរហូតបងប្អូនតែអត់គោយូរហ្មងទេគោប្រហែលជាមួយនាទីពីរនាទីអីហ្នឹងគឺបានហើយយើងធ្វើຫມិច្ឲ្យប្រក្រតនោះវាចេញជាតិជាមួយនឹងទឹកហ្នឹងហ៎ ចាសនៅពេលដែលយើងកោប្រក្រងរបស់យើងរួចរាល់ហើយអัហ្នឹងគឺយើងចាប់ដាក់យកទៅត្រង់ត្រង់ដើម្បីយកកะប្រក្រងចេញណាបងប្អូនចាសយើងធ្វើបែបហ្នឹងបានល្អហើយស្បៃខ្ញុំគាត់មានអាស្បៃធំតែបងប្អូននេះមានតែស្បៃទូចមួយអញ្ចឹងគឺខ្ញុំដាក់ត្រង់មួយស្បៃទូចហ្នឹងទៅចាសត្រង់ម្ដងបន្តិចម្ដងបន្តិចត្រង់ទៅអស់គឺតែយើងយូរបន្តិចដែរតែបើថាបងប្អូនមានស្បៃធំជាងហ្នឹងហ่ะត្រង់តែមកផ្លេតគឺហើយឯអត់បាក់ឯ ហើយចំពោះបក្រងហ្នឹងគឺធ្វើរបៀបនេះគឺស្រួលមែនតេនឹងខ្ញុំថប់តេងបក្រងកាចាប់ផ្សេងហ្នឹងគឺគេត្រូវយកទៅកោលើភ្លើងបងប្អូនប៉ុន្តែបក្រងប្រភេទនេះគឺគេអត់កោលើភ្លើងទេចាស់គាត់ត្រង់ប៉ុណ្្នឹងហើយគឺហើយយីបន្ទាប់មកគឺយើងទុកបក្រងរបស់យើងហ្នឹងចោលទៅចាស់ទុកចោលហើយជាកន្លះម៉ោងអីទៅគឺកោកោមែនណាបងប្អូនមែនកោលេងលែងណា ញ្ញញខ្ញុំធ្វើនេះគឺធ្វើស្អាតដែលឃើញបងប្អូនហ្វេនៗក៏ខមមិនច្រើនចឹងទៅស្អាតហើយម្លងទៅទុកឲ្យប្រក្រងកកនឹងគឺថាដើរមើលជុំវិញដើរតិចសិនបងប្អូនអើយគឺថាឥឡូវនេះដល់រដូវផ្ការរីចាចគឺស្អាតមែនតេនចាដូចបងប្អូនឃើញចឹងណាពណ៌ផ្កាអីអូយគឺខ្ញុំស្រឡាញ់ខ្លាំងខ្លាំងតែម្ដងស្អាតតែទៅមើលទៅស្រស់ស្អាតណាស់ឥឡូវយើងកុំឲ្យមើលតែសភាពយូរពេកទៅមើលប្រក្រងយើងវិញគឺថាកកបានសម្ប្រាច់តែម្ដង ឃើញល្អហើយបងប្អូនអូយឡើងចេញមកគឺអញ្ចឹងហ្មងហ៎ចាគឺល្អខ្លាំងមែនតேនឥឡូវនេះគឺខ្ញុំចាប់ផ្ដើមឌូបកក្រងដាក់ចានដើម្បីភ្លក់វេចង់ដល់តែរស់ជាតិវេដោយបកក្រងនេះខ្ញុំទិញមុនអត់ណានៅពេលដែលខ្ញុំឌូឌូហ្នឹងគឺនឹងខ្ញុំសង្កេតឃើញថាបកក្រងនេះគឺអត់ស្វត្តទេបងប្អូនវាហុយៗហ៎ហុយៗបើសិនជាបងប្អូនចំណានពីដើមណាចំណានសេរីខ្ញុំអីណានៅតាមជីជីបន្តិចបងប្អូនប្រកបជាធ្លាប់ហូបអឺស្រ ாய் ចហួយថ្នោតដែល អឺថ្នោតនឹងជាមួយនឹងអឺនេះបងប្អូនកបោចាស់វារៀងផុយផុយយ៉ាងឯងចាស់ហើយយើងដួសមកយើងលីជាមួយនឹងក្របឆៃស៊ី ចាសគ្រាប់ជើងក៏បានដែរហើយខ្ញុំលីមួយទៅដោះកោអត់មានតែខ្ទិះបងប្អូនបងប្អូនតិចគិតថាដាក់ទៅដោះកោចឹងអត់ឆ្ងាញ់ឆ្ងាញ់ណាបងប្អូនដាក់ទៅដោះកោចឹងហើយដាក់ស្ករតិចមកចាសស្ករតិចតិចមកហើយដាក់ទឹកកកតិចតិចមកបងប្អូនអើយឆ្ងាញ់ណាស់ហើយខ្ញុំមកដាក់ទឹកកកនេះដោយសារតែដោះកោនឹងតិចហើយហើយប្រក្រងនឹងក៏តិចដែរអញ្ចឹងគឺខ្ញុំដាក់ទឹកកកតិចខ្ជិលហ្នឹងបងប្អូនចង់ទៅបងប្អូនអើយញ៉ាំទៅគឺឆ្ងាញ់មែនតើហើយប្រក្រងនេះខ្ញុំច ខាងបាត់ដំបងបងប្អូនចាគឺជាកូនត្រីស្រែធម្មជាតិបោកសាច់ត្រីកភ្លៀងចាត្រីងៀតចាត្រីប្រហើរហើយហ្នឹងគឺបងប្អូនអាចកំងមងបានអាចឆាតចូលเพจនេះក៏បានភ័យតូបចាប់រួយវិទនីសាក៏បានដែរ